សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកំណត់យោបល់មួយតាក់ទងទៅនឹងបញ្ហាផ្លូវភេទតើអ្នកទាំងអស់គ្នាធ្លាប់បានដឹងឬឮគេនិយាយខ្លះៗពីមុនមកទេថាអ្វីទៅគឺជាការអនុវត្តសុវត្ថិភាពផ្លូវភេទសម្រាប់នាងខ្ញុំធ្លាប់បានដឹងខ្លះតាក់ទងនឹងរឿងហ្នឹងតាមពិតការអនុវត្តសុវត្ថិភាពផ្លូវភេទគឺមានច្រើនចំណុចនិងច្រើនកត្តាដែលពួកយើងទាំងអស់គ្នាគួរតែយល់ដឹងទី1គឺការតមិនរួមភេទប្រសិនបើពួកយើងនៅវ័យកំពុងសិក្សានិងវ័យក្មេងការរួមភេទមិនមែនជាជម្រើសល្អសម្រាប់ពួកយើងនោះទេភាពស្មោះត្រង់គឺសិចស៊ីនៅពេលដែលដៃគូរបស់អ្នកដឹងថាអ្នកជាមនុស្សស្មោះត្រង់នោះដៃគូរបស់អ្នកនឹងអាចផ្ដល់ឲ្យអ្នកនូវការរួមភេទដ៏អស្ចារ្យភាពស្មោះត្រង់អាចជួយពង្រឹងទំនាក់ទំនងដៃគូរបស់អ្នកឲ្យកាន់តែប្រសើរនោះអ្នកនឹងមិនចាំបាច់ភ័យខ្លាចទៅលើការលួចលាក់ឬការលួចផុតក្បត់និងការលួចរួមភេទជាមួយនឹងអ្នកដទៃផ្សេងទៀតទេអ្នកមិនគួរភ័យខ្លាចក្នុងការគ្រប់គ្រងសុខភាពនិងសុវត្ថិភាពរបស់អ្នកឡើយអ្នកត្រូវត្រៀមខ្លួនជាស្រេចនិងត្រូវចាំថាសុវត្ថិភាពនាំឲ្យអ្នកមានសុខភាពល្អត្រូវចាំថាការការពារពីការឆ្លងមេរោគជួយឲ្យអ្នកនិងដៃគូរបស់អ្នករស់នៅដោយសុវត្ថិភាព សម្រាប់ខ្ញុំផ្ទាល់ការនិយាយដល់ចំហអំពីបញ្ហាផ្លូវភេទសុខភាពផ្លូវភេទនិងការរួមភេទនៅពេលបច្ចុប្បន្ននេះគឺគ្មានអ្វីដែលគួរឲ្យខ្មាស់អីនោះទេការប្រើប្រាស់ស្រោមអនាម័យនៅពេលរួមភេទវាគឺជាវិធីសាស្ត្រមួយដ៏ល្អបំផុតវាជួយការពារពីការឆ្លងមេរោគអេដស៍និងការមានផ្ទៃពោះដោយចៃដន្យដូច្នេះអ្នកត្រូវចេះពីរបៀបការប្រើប្រាស់ស្រោមអនាម័យឲ្យបានត្រឹមត្រូវត្រូវចាំថាស្រោមអនាម័យគឺជាអ្នកការពារដ៏ល្អបំផុតអញ្ចឹងតើអ្នកគួរធ្វើបែបណាដើម្បីការពារខ្លួនរបស់អ្នក សុវត្ថិភាពគឺសិចស៊ី ត្រូវចាំថាសុវត្ថិភាពផ្លូវភេទគឺសិចស៊ី ការអនុវត្តសុវត្ថិភាពផ្លូវភេទជួយឲ្យដៃគូរបស់អ្នកមានសុខភាពល្អ។